អូនចាប់បលូឡើងដល់ចៅដាក់ចូលវិញត្រឡប់ដៃអូនឡើយបាយបីទៀតយល់ដៃចាប់បលូកដាលព្រះគុណខ្ញុំមកដំរីអាយុស្មាត្រឡប់ដៃបាយគុំបីដងទៀតដំរីអាយល់ដៃខ្ញុំបានដៃបាយគុំ3ដងទៀតយោស្មាចាប់បលូទាំង3ឡើងយោជើងមានបបឡាកាដាក់ទៅវិញត្រឡប់ដៃទួលកាស្លាខ្ញុំមកយោកាស្លាយោកាស្លាបីយោណាយោណាថ្ងៃណាគុណខ្ញុំអើយយល់ការស្លាបាយគុំបីដងអត់ត្រឡប់ដៃអត់ត្រឡប់ដៃត្រឡប់ដៃមួយកូនសូមលើកស្ទួយជូនអ្នកមានដាក់ឲ្យទៀបតិចដាក់ទៀបអរគុណថ្លៃតាមមើលទៅមុខមើលទៅមុខយល់យោបាយគុំបីដងទៀតអ្នកមានណៃគុណណាថ្លៃកាស្លាទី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 បៃបៃគុំបីដងទៀតអត់តែគុណខ្ញុំមកបាទគុណមកជូនដល់ហើយរៀបច្បងអរគុណលោកគ្រូជួយបើកវាំងណនលោកគ្រូ